ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងលើកយករបៀបនៃការបត់កន្សែងថ្មីមួយទៀតទៅជារូបបេះដូងអូខេដូច្នេះកុំឲ្យខាត់ពេលយូរសូមអញ្ជើញទៅតាមដានទស្សនាទាំងអស់គ្នាជាដំបូងយើងធ្វើការលាបកន្សែងអញ្ចឹងមកបន្តមកទៀតយើងយកម្រាមដៃយើងចុចចំកណ្ដាលនៃកន្សែងបន្តមកទៀតយើងធ្វើការរមូលកន្សែងយើងធ្វើការរមូលកន្សែងធ្វើយ៉ាងណាឲ្យកន្សែងនៃជ្រុងខាងឆ្វេងនេះមកដល់ចំពាក់កណ្ដាលនៃកន្សែងមកដល់ត្រង់ចំណុចនេះយើងធ្វើការយកជង្គង់នៃជើងខាងឆ្វេងរបស់យើងយកមកសង្កត់ចំកន្សែងបន្ទាប់មកធ្វើការផ្លាស់ប្ដូរដៃអូខេយើងមូលដូចអំបញ្ញមិញមកដល់មកទៀតយើងធ្វើការលេបកន្សែងទាំងពីរបន្តិចមកឲ្យវាចេញជារូបបេះដូងបាទបន្តមកទាញចុងនៃកន្សែងចូលគ្នាបាទមកដល់ត្រង់ចំណុចនេះយើងធ្វើការកែច្នៃដើម្បីឲ្យវាទៅជារូបបេះដូងស្រស់ស្អាតបាទហើយនេះជាការស្រេចរបៀបនៃការបត់កន្សែងទៅជារូបបេះដូងឥឡូវនេះរបៀបនៃការបត់កន្សែងទៅជារូបបេះដូងគឺត្រូវបានបញ្ចប់ហើយជាចុងក្រោយខ្ញុំបាទសូមគោរពថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដាននៅវីដេអូមួយនេះដូច្នេះសូមកុំភ្លេចតាមដាននៅវីដេអូរបស់ខ្ញុំជាបន្តទៀតសូមអរគុណសូមជម្រាបលា